ធ្វើវីដេអូមួយពាក់ព័ន្ធជាមួយនឹងការបង្កាត់ត្រីឆ្ពិនកាហែដោយប្រើអរម៉ូនតែមួយប្រភេទហើយនៅពេទ្យ6នៃមជ្ឈដ្ឋានទឹកក៏ដូចគ្នាបាទនេះគឺ4អូយើងត្រីវាពុយរបស់ប្រកាសនេះវិញណាវិញណាយោគោ3 200ម៉ែត្រទៅគូនេះគូនេះទៅវិញតែមើលយើងមើលមកមានផ្ទះលើទឹកមានកន្លែងផ្សារផ្សេងអែមน้องนี่สระคุณคุณจะได้ไหมมีกันไหนจำเลยปลาหมูนี่ปลาจราនេះជាសកម្មភាពយើងលីអរម៉ូនជាមួយនឹងសរុំដើម្បីត្រៀមចាក់ត្រីមួយកូនមុំប្រហែល45ដឺក្រេតែយើងចាក់រួចហើយយើងយកត្រីនោះទៅលាក់ចូលទៅក្នុងធុងញាស់នៅក្នុងស្បែកដែលយើងរៀបចំឲ្យខាងក្រោយអ
ន់ពងជីវដើម្បីត្រង់ពងយកចេញពីมาเหมือนโค้ดมองอันการการไตรการเมย์ยังหนักมันมันก็เพย์กับบอยตักอะไอ้กับบอยดูตักเยอะด้วยจบก่อนได้คนคนติดคนสาวเองนี่บ้ามาขายปะปะปะกดได้ด้วยมองมันปลาเพื่อตัวสาวได้ป่ะไหมអាកណេះស្ពិនតែហើយហើយអានេះពីស្រស់ស្ពិននេះក្រាននោះដែរអូនឹងស្អីក៏មានដែរពីបីមុខឯហ្នឹងខ្វះអីនេះត្រីមានកូនត្រីស្ពិនកូនត្រីកាហែកូនត្រីណ្ដែងកូនត្រីប្រា